បាទជម្រាបសួរពុកម៉ែបងប្អូនរីករាយទស្សនាជីវិតខ្ញុំបាននេះដែរមកធ្វើត្រីបឹងកញ្ឆែតចំពោះកញ្ឆែតនេះខ្ញុំប្រើកញ្ឆែតចំនួន2ដុំប៉ុន្តែបេះនៅសល់នេះបន្តិចបន្តមកទៀតខ្ញុំចាប់ផ្ដើមបំពងត្រីពួកត្រីក្រហមនេះដែរគឺខ្ញុំប្រើចំនួនមួយក្បាលកាត់ជា3ចំណែកចំណែកកន្ទុយផ្នែកក្បាលទុកបំពងដាក់ជាមួយត្រីបឹងកញ្ឆែតចំនួនចំណែកកណ្ដាលបន្តិចគឺបំពងឲ្យបានឆ្អិនគឺយកបុកជាមួយគ្រឿងពេលនេះដែរត្រីរបស់យើងក៏បំពងបានក្រហមបន្តិចហើយចំពោះត្រីនេះគឺខ្ញុំបំពងទុកជា2កន្លែងដោយសារដាក់ខ្លាញ់ទៅប្រមាណល្មមទៅតាមត្រីដែលយើងមានដើម្បីកុំឲ្យសល់បន្តមកទៀតធ្វើការបុកគ្រឿងចំពោះគ្រឿងនេះដែរគឺមានគ្រឿងផ្សំគល់ក្រៃមើលរំដេងក្រូចសើចម្ទេសក្រហមមានសណ្តែកដីនិងថែមខ្ទឹមសចំនួន2កំពឹសពេលនេះដែរត្រីរបស់យើងក៏ចាប់ដើមឆ្អិនហើយគឺយើងដួសទុកម្ដុំសិនបន្តមកទៀតចាប់ដើមបំពងខ្ទឹមសដើម្បីកូរគ្រឿងត្រីបឹងកញ្ឆែតរបស់យើងនេះធ្វើការកូរគ្រឿងឲ្យឡើងបានក្រហមបន្តិចយើងដាក់ស្ករសចូលចំពោះស្ករសនេះដែរគឺខ្ញុំប្រើចំនួន1ស្លាបព្រាបាយកន្លះពីកកហើយនឹងខ្ទឹមបានឡើងក្រហមបន្តិចហើយយើងចាក់គ្រឿងបុកចូលចំពោះការកូរគ្រឿងនេះគឺខ្ញុំថែមប៊ីចេងតាមក្រោយបន្ទាប់មកថែមទឹកត្រីបន្តិចទៅតាមបរិមាណគ្រឿងរបស់យើងកុំឲ្យស្ងួតពេកដើម្បីកុំឲ្យគ្រឿងរបស់យើងខ្លោចបន្ទាប់មកខ្ញុំថែមប្រេងខ្យងចូលរួចកូរត្រឡប់ឲ្យបានសព្វគ្រឿងនេះមកល្អពួកការកូរគ្រឿងនេះដែរខ្ញុំថែមអំពិលទុំបន្តិចដើម្បីឲ្យគ្រឿងរបស់យើងមានជាតិជូរបន្តិចបន្ទាប់ពីកូរគ្រឿងបានសព្វល្មមហើយបន្តមកទៀតខ្ញុំថែមទឹកពួកការថែមទឹកនេះដែរវាថែមទៅតាមបរិមាណសាច់និងបន្លែដែលយើងមានពេលនេះដែរទឹកយើងថែមមកល្មមទៅបរិមាណម្ហូបដែលយើងធ្វើយើងរងាស់ឲ្យឡើងពោះបន្តិចចាំយើងដាក់បន្លែចូលចំពោះបន្លែនេះដែរគឺខ្ញុំកូរជាមួយគ្រឿងឲ្យបានឡើងទន់បានល្អទើបខ្ញុំដួសដាក់ចានហើយដាក់ត្រីចូលពេលនេះដែរបន្លែរបស់យើងក៏បានឆ្អិនទន់បន្តិចហើយយើងចាប់ផ្ដើមដួសដាក់ចាននេះដែរជាលទ្ធផលត្រីបឹងកញ្ឆែតរបស់ខ្ញុំបាទបើបងប្អូនស្រឡាញ់ពេញចិត្តសូមជួយ like និង follow page របស់ខ្ញុំមួយផងសូមអរគុណច្រើន។